ជម្រាបសួរសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចំហានអ្នកនរគ្នាពីរបៀបដូរលុយជាមួយនឹងមេតហ្វូនគឺមួយដុល្លារដូរបាន 500 ដុល្លារហើយយើងប្រើបាន 7 ថ្ងៃហើយមួយទៀតមួយដុល្លារដូរបាន 150 ដុល្លារយើងប្រើបាន 7 ថ្ងៃដូចគ្នាឥឡូវយើងមើលពីរបៀបភ្ជាប់គម្រោងមួយដុល្លារដូរបាន 500 ដុល្លារហើយប្រើបាន 7 ថ្ងៃរបៀបភ្ជាប់គឺយើងចុចផ្កាយ ហុកពី36ផ្កាយលេខ1ត្រង់ជ្រុកហើយចុចបញ្ជូនមួយទៀតគឺរបៀបភ្ជាប់គម្រោងមួយដុល្លារដូរបាន150ដុល្លារហើយយើងប្រើបានរយៈពេល7ថ្ងៃដូចគ្នាគឺយើងភ្ជាប់ដោយចុចផ្កាយហុកពី36ផ្កាយលេខ100ត្រង់ជ្រុកហើយចុចបញ្ជូនតើមកក្រុមហ៊ុននឹងមីសេកមកប្រាប់យើង អញ្ចឹងការបង្ហាញពីរបៀបដូរលុយ1 ដុល្លារបាន 500 ដុល្លារហើយយើងប្រើបាន 7 ថ្ងៃនិង 1 ដុល្លារដូរបាន 150 ដុល្លារប្រើបាន 7 ថ្ងៃដូចគ្នាគឺមានប៉ុណ្ណឹងសូមអ្នកនរគ្នាជួយចុចអក្សរ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ